បបរជើងជ្រូកដែលធ្វើដោយក្តីស្រឡាញ់ហេតុអីបានខ្ញុំនិយាយអញ្ចឹងអត់ដោយសារអីបបរហ្នឹងគឺប្តីរបស់ខ្ញុំហ្នឹងគាត់ចង់ញ៉ាំគាត់និយាយមួយខ្ញុំថាអញ្ចេះឃ្លានបបរជើងជ្រូកនៅខេត្តយើងពិបាករកញ៉ាំណាហើយមានដែរតែមានតិចតួចហើយអត់សូវឆ្ងាញ់ចង់ញ៉ាំណាហើយខ្ញុំក៏និយាយថាបើបងចង់ញ៉ាំអញ្ចឹងបងព្រមប្រាប់អូនទៅអូនធ្វើឲ្យបានតែប៉ុន្តែញ៉ាំកើតអត់កើតអត់ដឹងទេណាតែអូនចេះធ្វើគាត់ថាមែនក៏អីខ្ញុំថាមែនឲ្យតែថាចង់គាត់ក៏ថា OK ហើយខ្ញុំណែមានទេបងប្អូនអើយគ្រាន់តែឮថាចង់ញ៉ាំណាគឺធ្វើភ្លាមតែហ្មងអត់មានចាំយូរទេនិយាយទៅអីក៏ខ្ញុំចេះធ្វើដែរតែរសជាតិឆ្ងាញ់ឆ្ងាញ់ខ្ញុំអត់ដឹងទេណាប៉ុន្តែតែខ្ញុំថាចង់ធ្វើគឺខ្ញុំធ្វើបានអញ្ចឹងហ្មងដើម្បីអីដើម្បីមនុស្សដែលយើងស្រឡាញ់ទោះបីហត់មិនក៏ដោយក៏យើងធ្វើបានដែរព្រោះអីស្នាមញញឹមក៏ដូចជាពេលលើគាត់និយាយថាឆ្ងាញ់ស្នាដៃអូនធ្វើឆ្ងាញ់មិនដឹងថាមានកម្លាំងមកពីណាទេដើម្បីធ្វើវាមិនស៊ីចូលឯងបងប្អូនប៉ុន្តែពេលឮពាក្យហ្នឹងហើយមានអារម្មណ៍ថាទោះបីខ្ញុំរវល់រកស៊ីប៉ុណ្ណាក៏ដោយខ្ញុំរវល់ខ្លាំងណាស់ប៉ុន្តែខ្ញុំជ្រៀតធ្វើឲ្យបានលុះត្រាតែថ្ងៃណាដែលខ្ញុំជាប់រវល់ខ្លាំងមែនតែនបានថាធ្វើអត់កើតតែបើថ្ងៃណាដែលខ្ញុំឆ្លៀតបានគឺខ្ញុំធ្វើហ្មងហើយណាមួយវាជាចំណងចំណូលចិត្តរបស់ខ្ញុំផងតាំងពីដើមតាំងពីក្មេងខ្ញុំចូលចិត្តធ្វើម្ហូបណាស់និយាយទៅឃើញម៉ាក់ធ្វើឃើញអីគឺចង់ធ្វើហ្មងវាថាដងយើងចង់ធ្វើអញ្ចឹងណាដល់អញ្ចឹងទៅឃើញម្ហូបហើយគឺចូលចិត្តហ្មងចង់ធ្វើប្រពន្ធពីណាអត់ដឹងទេណាតែបើប្រពន្ធខ្ញុំវិញណារងថ្ងៃសួរប្តីចង់ញ៉ាំអីទាំងដែលខ្លួនឯងចង់ញ៉ាំអីអត់ទេតែបើថាឮតែប្តីចង់ញ៉ាំអីគឺដឹងតែធ្វើនឹងឲ្យគាត់ហ្មងហើយបើថាបានរបស់ញ៉ាំឆ្ងាញ់វិញអត់អត់ថាញ៉ាំម្នាក់ឯងទេធ្វើម៉េចរបស់ហ្នឹងចែកជាពីរពេលខ្លះពងតែញ៉ាំបាយហ្នឹងចង់ឆ្លោះគ្នាដោយសារនឹងរបស់ញ៉ាំឆ្ងាញ់ហ្នឹងទៀតដោយសារអីអត់នៅនៅតែមួយដែលអញ្ចឹងទៅកាត់ចែកគ្នាដល់ពេលវិញថាបងញ៉ាំអូនញ៉ាំថាអឹងវាយគ្នាឡើយដោយសាររឿងហ្នឹងហើយក៏នាំគ្នាសើចទៅនិយាយទៅជីវិតប្តីប្រពន្ធពេលខ្លះរឿងហៅតិចតួចទេណាប៉ុន្តែវាបង្ហាញយើងឃើញថាអញ្ចេះការយកចិត្តទុកដាក់ពីរវាងម្នាក់ទៅម្នាក់ហ្នឹងគឺវាមានសុភមង្គលខ្លាំងមែនតែនហើយវាមិនមែនជារឿងអីធំដុំវាមិនមែនជារឿងដែរអូត្រូវតែអឺមានលុយច្រើនបានអាចធ្វើទៅមានក្តីសុខអីអត់ទេទង្វើតិចតួចតិចតួចដែលប្រចាំថ្ងៃហ្នឹងចឹងទៅក៏មានកម្លាំងចិត្តពីម្ខាងទៅម្ខាងត្បិតតែគ្រួសារយើងវាមិនធូរធារដូចគេប៉ុន្តែយើងជោគជ័យពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺជោគជ័យលើអីជោគជ័យលើដែលយើងអាចរកលុយមកផ្គត់ផ្គង់គ្រួសារមានរបស់ញ៉ាំមានម្ហូបញ៉ាំរួចពីមួយថ្ងៃទៅមួយថ្ងៃពេលខ្លះយើងវាអត់មានលទ្ធភាពមានលុយច្រើនដូចគេទិញរបស់ល្អថ្លៃដូចគេប៉ុន្តែតម្រាំតែយើងបានរបស់ហ្នឹងមកមួយមួយយើងត្រូវការអន្សំយើងត្រូវការអឺត្បិតត្បៀតណាមួយយើងបើជាគ្រួសារដែលមានបំណុលទៀតបងប្អូនអើយគឺធ្វើអីត្រូវត្បិតត្បៀតខ្លាំងមែនតើណាបែងចែកចំណូលរបស់យើងហ្នឹងទៅជាចំណាយច្រើនច្រើនខ្លាំងណាច្រើនសឹងតែនិយាយលែងចេញហ្មងណាចំណាយវាច្រើនជាងចំណូលអញ្ចឹងបើសិនជាយើងអត់ចេះរៀបចំលុយអត់ចេះរៀបចំរបៀបអឺរស់នៅប្រចាំថ្ងៃទេគឺយើងអត់អាចរស់បានហ្មងនិយាយមួយម៉ាត់គឺអត់អាចរស់បានហ្មងដោយសារអីហ្នឹងគឺជីវិតមួយថ្ងៃមួយថ្ងៃហ្នឹងរស់នៅត្រូវការលុយស្អីក៏ត្រូវការលុយដែរអញ្ចឹងបានព្យាយាមថាពីមួយថ្ងៃទៅមួយថ្ងៃណាយើងវាអត់មានលុយច្រើនដូចគេអញ្ចឹងយើងមានតែទង្វើតិចតួចហ្នឹងហើយដែលបង្កើតសុភមង្គលឲ្យគ្នាទៅវិញទៅមកដើម្បីមានកម្លាំងចិត្តតស៊ូគ្រប់ឧបសគ្គដើម្បីទៅមុខព្រោះយើងត្រូវមានបន្ទុកច្រើនទៅមុខទៀតយើងត្រូវមានទំនួលខុសត្រូវទៅមុខទៀតច្រើនអញ្ចឹងបើសិនជាជីវិតគូរបស់យើងអត់សមប្រកបណាយើងគ្មានកម្លាំងណាទៅតស៊ូទេត្រូវអត់បងប្អូនចឹងហើយបានខ្ញុំក្នុងនាមជាប្រពន្ធណាបើថាប្តីចូលចិត្តឲ្យយើងធ្វើម្ហូបទោះបីពេលណាយើងរវល់ក៏ដោយគឺយើងត្រូវតែឆ្លៀតធ្វើហ្មងណាព្រោះដោយសារអញ្ចេះកម្លាំងចិត្ត សុភមង្គលគឺវានៅលើរឿងហ្នឹងហើយអញ្ចឹងក្នុងនាមយើងជាប្រពន្ធយើងឃើញប្តីយើងសប្បាយចិត្តគាត់ទៅសើថាម្ហូបឆ្ងាញ់ណាចូលចិត្តណាអីអញ្ចឹងណានិយាយទៅកម្លាំងចិត្តមកហ្មងបងប្អូនទាំងដែលយើងហត់ខ្លាំងរវល់រកស៊ីតែយើងឆ្លៀតធ្វើឲ្យអ្នកដែលធ្វើខ្លួនឯងនឹងពេលខ្លះធ្វើឲ្យហត់ពេកញ៉ាំអត់ចូលក៏មានដែរខ្ញុំនឹងឲ្យបទពិសោធន៍ផ្ទាល់បងប្អូនពេលដែលហត់ណាដល់ថ្នាក់ញ៉ាំអត់ចូលរបស់ខ្លួនឯងធ្វើហ្នឹងឯងតែបានត្រឹមតែអង្គុយមើលមុខអ្នកដែលញ៉ាំជុំវិញខ្លួនប្តីម៉ាក់ប៉ាអីអញ្ចឹងណាឃើញគាត់ញ៉ាំទៅឆ្ងាញ់គាត់សប្បាយចិត្តយើងនេះវារំភើបនៅក្នុងចិត្តហ្មងណាបងប្អូនទាំងដែលយើងហត់ខ្លាំងយើងញ៉ាំអារបស់យើងខំប្រឹងធ្វើនឹងអត់ញ៉ាំអត់កើតទៅវាហត់ពេកណានិយាយទៅខ្ញុំបាត់ពិសោធន៍ហ្នឹងគឺខ្ញុំអាសាជួបខ្លាំងមែនតើប៉ុន្តែកម្លាំងចិត្តគឺវាពេញបឹបហ្មងណាបងប្អូនហើយដោយបបរមួយឆ្នាំហ្នឹងអញ្ចឹងនិយាយទៅបើសិនជាយើងទិញគេយើងកុំខ្វល់ថាចង់ធ្វើរសជាតិជាយើងដែលអ្នកធ្វើទៅទិញគេមួយចានតែ4 5000ហ្នឹងញ៉ាំរួចបាត់ហើយមិនបាច់ចាំទៅរវល់ហត់ចឹងទេតែនេះហ៎បងប្អូនអើយបបរដែលខ្ញុំធ្វើហ្នឹងលក្ខណៈចូលឆ្នាំងហ្មងហើយចែកបងចែកប្អូនញ៉ាំពេញទៅនឹងហើយដល់ពេលពួកគាត់ទៅសើទៅឆ្ងាញ់ពួកគាត់សប្បាយចិត្តចឹងទៅយើងអ្នកធ្វើនេះបាត់អស់ហើយភាពហត់នឿយហើយបងប្អូនដឹងស្រាប់ហើយថាបបរយើងដែលធ្វើឯងអញ្ចឹងយើងត្រូវការសៀងយើងត្រូវការម្ទេសយើងត្រូវធ្វើថ្មីទាំងអស់និយាយទៅគឺចំណាយពេល2 3ម៉ោងហ្មងបងប្អូននៅតម្រាំតែបានបបរមួយឆ្នាំងហ្នឹងគឺយើងត្រូវធ្វើគ្រប់យ៉ាងហ្មងតែគ្រាន់ថាយើងធ្វើតែម្ដងអញ្ចឹងយើងសល់ទុកថ្ងៃក្រោយដោយម្ទេសឆាអញ្ចឹងយើងឆាម្ដងអញ្ចឹងសល់យើងទុកញ៉ាំថ្ងៃក្រោយសៀងក៏ដោយយើងដាក់ទូទៅថ្ងៃក្រោយយើងចង់ញ៉ាំបបរទៀតយើងធ្វើតែបបរទៅគឺបានញ៉ាំហើយវាអត់សូវរវល់ដូចទៅពេលយើងធ្វើដំបងដំបងទេហើយវីដេអូហ្នឹងដែរគឺវារៀងវែងទៀតបងប្អូនដោយសារអីវីដេអូហ្នឹងគឺខ្ញុំត្រូវកាត់ចូលនៅក្នុង page របស់ខ្ញុំអឺ YouTube របស់ខ្ញុំហ្មងបងប្អូនតែដោយសារឥឡូវនេះអឺខ្ញុំអត់សូវមានពេលតនេអញ្ចឹងទៅថតហើយតែបានផុសកាត់ហើយតែបានផុសក៏មានដែរអញ្ចឹងហើយឥឡូវហ្នឹងមានតែយកមកផុសនៅក្នុង TikTok លេងលេងអញ្ចឹងណាបងប្អូនហើយសម្រាប់ខ្ញុំមនុស្សខ្ញុំមួយពេលខ្ញុំធ្វើឲ្យហើយខ្ញុំតែងតែគិតថាបើសិនជាយើងចូលចិត្តធ្វើម្ហូបអញ្ចឹងយើងមិនថតទុកទៅទោះបីជាយើងមិនបានផុសក៏យើងអឺទុកមើលលក្ខណៈថាអញ្ចឹងថ្ងៃហ្នឹងធ្វើម្ហូបហ្នឹងហើយយើងមិនសមម្ហូបហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃហើយយើងទុកមួយអាល់ប៊ុមអញ្ចឹងទៅដល់ពេលថ្ងៃណាថាអូថ្ងៃហ្នឹងអត់ដឹងធ្វើម្ហូបអីគេនេះយើងមើលរូបរបស់យើងមើលទៅណាតំណងធ្វើម្ហូបនឹងម្ដងទៀតមើលខាន់ញ៉ាំយូរហើយយើងមិនបាច់ចាំចំណាយពេលទៅអង្គុយរនឹកថាធ្វើម្ហូបអីអីម្ហូបអីទេហើយអឺពេលខ្លះយើងរវល់បងប្អូនយើងណាទៅដើរគិតនឹងសារថាអឺអញនឹងស្លោអីគេអត់ទេគឺនិយាយទៅមនុស្សខ្ញុំគឺមានកម្រងមុនរបៀបថាខ្ញុំគិតពីផ្ទះទៅថាអូថ្ងៃហ្នឹងខ្ញុំចង់ស្លោអីអញ្ចឹងខ្ញុំដឹងខ្លួនឯងថាខ្ញុំត្រូវទិញអីទិញអីទៅដល់ទិញពពពពបញ្ញាប់មកផ្ទះវិញរកស៊ីរបៀបថាអញ្ចឹងបងប្អូនអញ្ចឹងហើយបើខ្ញុំចូលចិត្តថាធ្វើអីចូលចិត្តកម្រងទុកជាមុនដើម្បីឲ្យយើងស្រួលកុំឲ្យយើងអឺត្រូវការប្រើពេលលើអានឹងយូរអញ្ចឹងណាបងប្អូនព្រោះយើងពេលវេលាពេលខ្លះរវល់ណាអាពេលមិនតិចតិចហ្នឹងគឺវាមានតម្លៃខ្លាំងណាបងប្អូនអើយតែយើងអត់ឆ្លៀតទេយើងអត់បានធ្វើអីដែលយើងចង់ធ្វើទេហើយបបរមួយឆ្នាំហ្នឹងបងប្អូនពេលធ្វើហើយវាថាឈ្ងុយឡើងពេញផ្ទះហ្មងណាហើយខ្ញុំមនុស្សខ្ញុំខ្ញុំដែរតែចូលចិត្តបបរឯងប៉ុន្តែដល់ពេលខ្ញុំធ្វើខ្លួនឯងមានណាញ៉ាំឡើងអស់មួយចានគោមហ្នឹងហ្មងណាបងប្អូន។